ដាំដំណាំនៅហើយវានឹងដាំដំណាំនៅក្នុងផ្ទះសំណាញ់មានលក្ខណៈខុសប្លែកគ្នាយ៉ាងមិនខ្លះតើហេតុអ្វីដែលកសិករគួរតែងាកមកដាំបន្លែនៅក្នុងផ្ទះសំណាញ់វិញដូចបងប្អូនបានដឹងមកហើយថាការដាំបន្លែនៅក្នុងផ្ទះសំណាញ់គឺជាគំនិតថ្មីមួយដែលទើបតែមាននៅខ្មែរក្នុងរយៈពេលពី3ទៅ4ឆ្នាំក្រោយមកនេះទេតើហេតុថាផ្នែកគំនិតរបស់ខ្មែរយើងក៏ដូចជារបៀបដែលខ្មែរយើងតែងតែដាំបន្លែគឺគាត់តែងតែដាំនៅហាលវានិងលើដីផ្ទាល់ហើយមានបងបងមួយចំនួនគាត់បានធ្វើការ comment ក៏ដូចជាឆាតមកសួរខ្ញុំផ្ទាល់ថាតើការដាំដំណាំនៅហាលវានិងដាំដំណាំនៅផ្ទះសំណាញ់តើយើងគួរដាំមួយណាទើបល្អទាំងគុណភាពបន្លែទីផ្សារលក់ចេញនិងតម្លៃនៅក្នុងការលក់ចេញបើតាមបទពិសោធន៍ដែលខ្ញុំបានធ្វើការសម្ភាសន៍ជាមួយកសិករអ្នកដាំបន្លែជាច្រើនខ្ញុំបានដឹងថាការដាំបន្លែនៅក្នុងផ្ទះសំណាញ់គឺមានអត្ថប្រយោជន៍ច្រើនមែនទែនជាជាងដែលយើងដាំនៅខាងក្រៅវាបើថាការដាំនៅផ្ទះសំណាញ់គឺទាមទារបងបងនឹងចំណាយទៅលើការទិញសម្ភារៈក៏ដូចជាហៅអ្នកជំនាញដើម្បីមកធ្វើផ្ទះសំណាញ់នឹងគឺវាមានការចំណាយទុនច្រើនគួរសមដែរប៉ុន្តែគឺថាចំណាយច្រើនជាងការដែលយើងដាំនៅហាវាតែចំណាយច្រើននោះគឺចំណាយទៅលើអ្វីខ្លះការដាំដំណាំក៏ដូចជាបន្លែនៅក្នុងផ្ទះសំណាញ់គឺបងបងទទួលបានអត្ថប្រយោជន៍4ចំណុចធំធំដែលការដាំបន្លែនៅខាងក្រៅវានឹងអត់មានដូចទេទី1គឺការដាំបន្លែនៅក្នុងផ្ទះសំណាញ់គឺបងបងលក់បាននៅក្នុងតម្លៃមួយថ្លៃក៏ដូចជាខ្ពស់ជាងការដាំដំណាំនៅទីហាលវាត្រង់ចំណុចនេះដែរមានបងបងមួយចំនួនក៏បានដឹងហើយថាការដាំដំណាំនៅក្នុងផ្ទះសំណាញ់គឺជាបន្លែមួយដែលគេហៅថាបន្លែធម្មជាតិពីព្រោះថាការដាំដំណាំនៅក្នុងផ្ទះសំណាញ់គឺពួកគាត់អត់មានបានប្រើលក្ខណៈថាជីគីមីដើម្បីជួយបំពន់ឲ្យដំណាំនឹងវាមានរូបរាងស្អាតលូតលាស់បានល្អនិងការពារកុំឲ្យមានសត្វល្អិតទេគឺពួកគាត់ប្រើតែជីកំប៉ុស្តហីហើយនៅពេលដែលដាំដំណាំនឹងហើយធ្វើឲ្យបន្លែរបស់គាត់នឹងមានរូបរាងស្អាតដុះលូតលាស់បានល្អហើយចំពោះរសជាតិវិញគឺមានរសជាតិឆ្ងាញ់ហើយអាស្រ័យហេតុនេះហើយដែលធ្វើឲ្យបន្លែដែលដាំនៅក្នុងផ្ទះសំណាញ់នឹងគឺមានតម្លៃខ្ពស់ជាងបន្លែដែលយើងដាំនៅទីហាវាលព្រោះថាកាលណាដែលយើងដាំបន្លែនៅទីហាវាលគឺយើងត្រូវប្រើថ្នាំដើម្បីការពារសត្វល្អិតពីព្រោះតែមានសត្វល្អិតទៅស៊ីបន្លែរបស់យើងធ្វើឲ្យបន្លែយើងអត់ស្អាតទេអញ្ចឹងយើងលក់បានក្នុងតម្លៃទាបហើយឈ្មោះដែលគាត់ទៅទទួលទិញបន្លែនឹងគាត់ក៏មើលដែរនៅពេលដែលបងប្អូនដាំនៅក្នុងផ្ទះសំណាញ់គឺគេចាប់អារម្មណ៍ជាងដែលហៅថាបន្លែដែលដាំនៅក្នុងផ្ទះសំណាញ់យកទៅលក់នៅក្នុងផ្សារទំនើបគឺបានតម្លៃខ្ពស់ហើយមានតម្រូវការខ្ពស់ជាងបន្លែដែលយើងដាំនៅខាងក្រៅនឹងគឺជាចំណុចទី1ហើយចំណុចទី2នោះគឺបន្លែដែលដាំនៅក្នុងផ្ទះសំណាញ់គឺមានទីផ្សារច្រើនសម្បូរទីផ្សារបើតាមការផ្ដល់បទសម្ភាសជាមួយខ្ញុំបងប្រុសកសិករមរុកនៅខាងស្អាងក៏បានសហការជាមួយក្រុមហ៊ុនជប៉ុនមួយដែលពួកគាត់បានចងក្រងគ្នាទៅជាសហគមន៍ដែលមានឈ្មោះថាសហគមន៍បណ្ដុំអាជីវកម្មបន្លែអញ្ចឹងសហគមន៍នោះគឺគាត់បានចងក្រងគ្នាជាច្រើនគ្រួសារហើយពួកគាត់បានដាំដំណាំដែលផលិតទៅនៅក្នុងផ្ទះសំណាញ់ទេហើយបន្លែរបស់គាត់នោះគឺអត់ចេះខ្វះទីផ្សារទេគាត់តែភ័យព្រួយថាអត់ដាំបានហើយអត់មានទីផ្សារលក់ចេញទេពីព្រោះគាត់បានធ្វើការចុះកងត្រាជាមួយក្រុមហ៊ុនដែលចាំទទួលទិញនឹងហើយចុះកងត្រានៅក្នុងតម្លៃទទួលទិញមួយដែលជាក់លាក់ហើយពួកគាត់ផលិតបានប្រមាណគឺក្រុមហ៊ុនគេទទួលយកទាំងអស់ដូច្នេះហើយកសិករដែលនៅក្នុងសហគមន៍នឹងគឺពួកគាត់អត់ចាំបាច់ភ័យព្រួយថាអត់ដាំហើយខ្លាចលក់បានថាអត់ដាំហើយអត់មានទីផ្សារទេគឺគាត់ខំប្រឹងតែផលិតទេផលិតបានច្រើនកាលណាគឺគាត់ទទួលបានប្រាក់ចំណូលច្រើនពេលនឹងដែរហ្នឹងហើយគឺជាសារៈប្រយោជន៍មួយដែលបងប្អូនគួរតែងាកមកដាំបន្លែនៅក្នុងផ្ទះសំណាញ់វិញដែលហេតុថាតាមផ្សារទំនើបដូចជា Aeon, Lucky ឬក៏តាមម៉ាតនានាអីគឺគេមានតម្រូវការខ្ពស់ទៅលើបន្លែនៅក្នុងផ្ទះសំណាញ់នេះដូចខ្ញុំបានបញ្ជាក់ខាង
ដើមចឹងបន្លែដាំនៅក្នុងផ្ទះសំណាញ់ទី1គឺវាមានសុខភាពទី2រូបរាងរបស់បន្លែហ្នឹងគឺស្អាតព្រោះអត់មានដង្កូវឬក៏សត្វល្អិតអីស៊ីទេហើយទី3ហ្នឹងសម្រាប់អ្នកដែលគាត់គិតគូរទៅដល់សុខភាពគឺជាគុណភាពនៃបន្លែហ្នឹងដែរហើយចំណុចទី3ដែលខ្ញុំគិតថាវាជាសារៈប្រយោជន៍ដ៏សំខាន់មួយដែលបងប្អូនគួរតែងាកមកដាំបន្លែនៅក្នុងផ្ទះសំណាញ់នោះគឺដាំមិនថាទៅបន្លែដំណាំផ្សេងៗអ្នកដាំនៅក្នុងផ្ទះសំណាញ់គឺបងប្អូនដាំបានគ្រប់រដូវសម្រាប់បងប្អូនដែលជាប្រជាកសិករដែលកំពុងតែប្រឡូកនៅក្នុងការដាំបន្លែឬក៏ដំណាំផ្សេងៗបងប្អូនដឹងហើយថាបញ្ហាដែលពួកយើងតែងជួបច្បងគេនោះគឺការដាំបន្លែនៅក្នុងរដូវវស្សានៅពេលដែលដាំនៅក្នុងរដូវវស្សាគឺមានភ្លៀងធ្លាក់បាត់ដំបងខ្លះដូចនៅខាងមណ្ឌលគិរីអញ្ចឹងគឺបើថាភ្លៀងធ្លាក់ហើយគឺជាប់គ្នាមួយអាទិត្យអញ្ចឹងតែភ្លៀងធ្លាក់ជាប់គ្នាមួយអាទិត្យធ្វើឲ្យដីដែលដាំនឹងគឺវាជោគជាំអញ្ចឹងបន្លែដែលដាំនឹងគឺវាលួយអស់ពីតោនទៀមទីឲ្យសហគមន៍របស់យើងនឹងផលិតឲ្យបានមួយថ្ងៃពីតោនរហូតអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នេះដើម្បីយកមកចែករំលែកដល់បងបងហើយប៉ះសិនបាទបងបងមានយោបល់ចង់បន្ថែមពីលើអ្វីដែលខ្ញុំបានលើកឡើងនេះសូមបងបងធ្វើការខមមិននៅខាងក្រោមអរគុណសម្រាប់ការចំណាយពេលដ៏មានតម្លៃតាមដានខ្ញុំបងសាយតាមតាមរបស់ចា៎